បារាំងថ្លែងថារុស្ស៊ីស្លាប់កងទ័ព 1.5% នាក់នៅក្នុងសង្គ្រាមអ៊ុយក្រែនបើសិនការប៉ាន់ប្រមាណនេះត្រឹមត្រូវមែនមានន័យថារុស្ស៊ីបានធ្វើពាក្យលិកាមទីហានរបស់ខ្លួនច្រើនណាស់នៅក្នុងសង្គ្រាមអ៊ុយក្រែនជាង2ឆ្នាំកន្លះមកនេះរដ្ឋមន្ត្រីការបរទេសបារាំងថ្លែងការពីពេលថ្មីៗនេះថាទីហានរុស្ស៊ីរហូតទៅដល់ 1.5% នាក់បានស្លាប់នៅក្នុងសង្គ្រាមអ៊ុយក្រែនលោកថ្លែងបន្តទៀតថាបើយោងតាមការប៉ាន់ប្រមាណរបស់រដ្ឋាភិបាលទីក្រុងប៉ារីសទៀងចំនួនទីហានរុស្ស៊ីដែលបានស្លាប់បូករួមទៀងទីហានត្រូវរបួសអាចមានចំនួនសរុបរហូតទៅដល់កន្លះលានអ្នកឯណោះអឺរ៉ុបនិងប្រទេសជាដៃគូនឹងបន្តរួបរួមគ្នានិងបដិញ្ញាចិត្តយ៉ាងមោះមុតដើម្បីជួយអ៊ុយក្រែននៅក្នុងរយៈពេលវែងរដ្ឋមន្ត្រីរូបនេះយល់ថាយុទ្ធនាការយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនចាប់ផ្ដើមបង្ហាញសញ្ញាបរាជ័យជាបណ្ដើបណ្ដើហើយតាមរយៈការស្លាប់និងរបួសយ៉ាងរង្គាលដោយដែលបានរៀបរាប់អំបញ្ញមិញនេះលោករដ្ឋមន្ត្រីបានដាក់ជាសំណួរថាតើរុស្ស៊ីនាំកងទ័ពទៅស្លាប់និងរបួសកោជើងគ្នានៅអ៊ុយក្រែននោះដើម្បីអ្វីលោកសូមឆ្លើយជំនួសរុស្ស៊ីទៅចុះគឺគ្មានដើម្បីអ្វីនោះទេរហូតមកដល់ពេលនេះរុស្ស៊ីពុំដែលបានបង្ហាញតួលេខពិតប្រាកដថាទីហានរបស់ខ្លួនស្លាប់និងរបួសអស់ប៉ុន្មានអ្នកទេកាលពីខែកុម្ភៈឆ្នាំ2024លោកសេលែនស្គីថ្លែងថាទីហានរុស្ស៊ី 1.8% អ្នកបានស្លាប់ចំណែកអង់គ្លេសថ្លែងថាទីហានរុស្ស៊ី 4.5% អ្នកបានស្លាប់និងរបួសទូរទស្សន៍ BBC បានរាយការណ៍ថាទីហានរុស្ស៊ីជាង 50,000 អ្នកបានស្លាប់ដោយយោងតាមតួលេខរបស់អ្នករាយការណ៍ព័ត៌មានរបស់ BBC ផ្ទាល់គួបផ្សំនឹងរបាយការណ៍របស់សារព័ត៌មានឯករាជ្យនិងក្រុមអ្នកស្ម័គ្រចិត្តអ្នកវិភាគខាងវិស័យយោធាប្រមាណឃើញថាមិនយូរទេរុស្ស៊ីនឹងបើកយុទ្ធនាការវិលលុកជាថ្មីទៅលើខ្សែត្រៀមជួរមុខរបស់អ៊ុយក្រែនចំពោះសំណួរថាតើអឺរ៉ុបនឹងចាត់ចែងទ្រព្យសម្បត្តិរុស្ស៊ីដែលផ្អឹបទុកនៅសហភាពអឺរ៉ុបដោយរបៀបណារដ្ឋមន្ត្រីបារាំងរូបនេះថ្លែងថាលុយទាំងនេះអាចវេទៅឲ្យអ៊ុយក្រែនប្រើសម្រាប់ការពារសន្តិសុខជាតិនិងស្ដារប្រទេសឡើងវិញនៅក្នុងព្រឹត្តិការណ៍មួយទៀតលោកម៉ាក្រុងទំនងជាមិនចោះញោមនឹងការនិយាយកំឡារបស់រដ្ឋាភិបាលទីក្រុងមូស្គូទេពាក់ព័ន្ធទៅនឹងគម្រោងបញ្ជូនកងទ័ពទៅអ៊ុយក្រែនបើគេស្ដាប់មិនច្រឡំទេលោកម៉ាក្រុងនិយាយយ៉ាងតិច3ដងអំពីលទ្ធភាពនៃការបញ្ជូនកងទ័ពបារាំងទៅអ៊ុយក្រែនលោកម៉ាក្រុងប្រហែលជាមាននិយាយសើចទេបើលោកនិយាយញឹកដល់ថ្នាក់នេះទៅហើយបារាំងនិងអ៊ុយក្រែនក៏ទើបតែចុះកិច្ចព្រមព្រៀងការពារគ្នាទៅវិញទៅមកនៅក្នុងគ្រាមានអាសន្នផងដែរលោកបញ្ជាក់ថាបារាំងមិនទាត់ចោលលទ្ធភាពនៃការបញ្ជូនកងទ័ពជើងគោកទៅឲ្យអ៊ុយក្រែនទេដោយអនុលោមទៅតាមលក្ខខណ្ឌ2យ៉ាងទី1គឺកងទ័ពរុស្ស៊ីវាយទម្លុះខ្សែការពាររបស់អ៊ុយក្រែននៅសមរភូមិជួរមុខនិងទី2បើមានសំណើពីរដ្ឋាភិបាលទីក្រុងគីវដើម្បីបញ្ជូនកងទ័ពបារាំងទៅអ៊ុយក្រែនលោកនឹងមិនលេបពាក្យសម្ដីដែលធ្លាប់បាននិយាយនោះទេបារាំងមិនដកថយនៅក្នុងរឿងនេះជាដាច់ខាតនៅពេលភាគីម្ខាងទៀតរុស្ស៊ីក៏មិនព្រមដកថយដូចគ្នាសហភាពអឺរ៉ុបត្រូវតែការពារខ្លួនរុស្ស៊ីមានចរិតក្រខ្លួនសម្បំណាស់នៅក្នុងការបង្កអស្ថិរភាពនៅក្នុងតំបន់ពេលខ្លះរុស្ស៊ីហ៊ានគំរាមប្រើប្រាស់អាវុធនុយក្លេអ៊ែរថានទៀតឋានៈដឹកនាំអាល្លឺម៉ង់មិនសូវហ៊ានប្រើសម្ដីខែងដោយបារាំងទេអធិការបណ្ដៃអាល្លឺម៉ង់លោកអូឡាហ្សូលមិនដែលនិយាយពីលទ្ធភាពបញ្ជូនកងទ័ពសម្បីតែមួយម៉ាត់លោកថាក្រុមសម្ព័ន្ធមិត្តគ្មានគោលការណ៍បញ្ជូនកងទ័ពទៅអ៊ុយក្រែនទេមិនថាពេលកន្លងមកពេលនេះនិងពេលអនាគតនោះឡើយសូម្បីតែគ្រាប់មីស៊ីលម៉ាក់តូរ៉ូដែលអ៊ុយក្រែនស្នើសុំយ៉ាងទទូចក៏លោកសូលមានហ៊ានបញ្ជូនទៅឲ្យអ៊ុយក្រែនដែរព្រោះខ្លាចអ៊ុយក្រែនយកទៅបាញ់ចូលទីក្រុងមូស្គូនាំឲ្យមូស្គូសងសឹកមិនត្រឹមតែទៅលើអ៊ុយក្រែននោះទេហើយសូយអាចសងសឹកដាក់អ្នកបញ្ជូនគ្រាប់មីស៊ីលនេះតែម្ដងទោះជាយ៉ាងណាក្ដីលោកម៉ាក្រុងយល់ថាការចាញ់សម្លុតរុស្ស៊ីបែបនេះវាជាការបង្ហាញភាពកំសោយឲ្យគេឃើញហើយនាំឲ្យគេមើលងាយទៅវិញទេលោកចាត់ទុកថានេះជាការចោះចាញ់មុនពេលប្រយោជន៍ប្រិយជាមិត្តជាទីមេត្រីក្រុមហាម៉ាស់ថានឹងមានយល់ព្រមដាច់ខាតចំពោះបទចុបបាញ់ដែលមិនបញ្ចប់សង្គ្រាមកាសាមន្ត្រីជាន់ខ្ពស់មួយរូបនៃក្រុមហាម៉ាស់បានលើកឡើងកាលពីយប់ថ្ងៃសៅរ៍សប្តាហ៍នេះថាពួកគេនឹងមានយល់ព្រមជាដាច់ខាតក្រោយកាលៈទេសៈណាក៏ដោយចំពោះបទចុបបាញ់មួយនៅតំបន់កាសាដែលមិនរួមមានការបញ្ចប់សង្គ្រាមជាអចិន្ត្រៃយ៍នេះបើយើងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃអាទិត្យទី5
5ខែឧសភាឆ្នាំ2024មន្ត្រីខាងលើបានលើកឡើងដូចនេះថាហាម៉ាស់នឹងមិនយល់ស្របជាដាច់ខាតបើទោះបីស្ថិតក្រោមកលតិសៈណាក៏ដោយចំពោះកិច្ចព្រមព្រៀងមួយដែលមិនរួមបញ្ចូលឲ្យច្បាស់នៅការបិទបញ្ចប់សង្គ្រាមក្នុងតំបន់កាហ្សាវានឹងមិនអាចមានកិច្ចព្រមព្រៀងណាមួយឡើយដោយគ្មានការបញ្ចប់សង្គ្រាមនិងការដកចេញវិញនៅការត្រួតត្រាលើតំបន់កាហ្សាទាំងមូលមន្ត្រីហាម៉ាស់ដដែលក៏បានរិះគន់ផងដែរថាអ៊ីស្រាអែលដែលចង់សម្រេចបាននូវកិច្ចព្រមព្រៀងដើម្បីដោះលែងចំណាប់ខ្វាំងប៉ុន្តែមិនចង់ភ្ជាប់ជាមួយការបិទបញ្ចប់សង្គ្រាមរបស់ខ្លួននៅកាហ្សាដោយឡែកមន្ត្រីជាន់ខ្ពស់អ៊ីស្រាអែលម្នាក់នៅថ្ងៃសៅរ៍ដដែលបាននិយាយថាការដែលហាម៉ាស់មិនព្រមបោះបង់ចោលការទាមទារឲ្យបញ្ចប់សង្គ្រាមកំពុងរារាំងលទ្ធភាពនៃការឈានដល់កិច្ចព្រមព្រៀងមួយរីឯហាម៉ាស់បានចោទប្រកាន់ថាលោកបេនជាមីនណាតាន់យ៉ាហូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលគឺមានចេតនាដោយផ្ទាល់បង្កជាឧបសគ្គចំពោះកិច្ចប្រឹងប្រែងដើម្បីសម្រេចបាននូវបទឈប់បាញ់ការអធិប្បាយទាំងនេះកើតមានឡើងបន្ទាប់ពីក្រុមអ្នកចរចារបស់ហាម៉ាស់បានត្រឡប់ទៅកាន់ប្រទេសអេស៊ីបសារជាថ្មីកាលពីថ្ងៃសៅរ៍ដើម្បីផ្ដល់ការឆ្លើយតបរបស់ខ្លួនចំពោះសំណើផ្អាកការប្រយុទ្ធគ្នានៅក្នុងសង្គ្រាមដែលអូសបន្លាយពេល7ខែមកហើយអ៊ីស្រាអែលបាននិយាយថាខ្លួននឹងមិនបញ្ជូនប្រតិភូទៅកាន់អេស៊ីបឡើយលុះត្រាតែមើលឃើញមានសញ្ញាវិជ្ជមានលើក្របខ័ណ្ឌសម្រាប់កិច្ចព្រមព្រៀងស្ដីពីការដោះលែងអ្នកទោសគូបញ្ជាក់ថាក្រុមអ្នកចរចារបស់អេស៊ីបកាតាព្រមទាំងសហរដ្ឋអាមេរិកបាននឹងកំពុងរងចាំឲ្យក្រុមហាម៉ាស់ឆ្លើយតបចំពោះសំណើមួយដែលនឹងផ្អាកការប្រយុទ្ធរយៈពេល40ថ្ងៃហើយមានការដោះដូរចំណាប់ខ្មាំងជាមួយនឹងអ្នកទោសប៉ាឡេស្ទីនដែលស្ថិតនៅក្នុងពន្ធនាគារអ៊ីស្រាអែលមកទល់ពេលនេះក្រុមអ្នកចរចានៅតែមិនទាន់អាចសម្រេចបានបទឈប់បាញ់ថ្មីមួយស្រដៀងគ្នាទៅនឹងបទឈប់បាញ់រយៈពេល1សប្តាហ៍ដែលបានមើលឃើញមានការដោះលែងចំណាប់ខ្មាំងចំនួន105នាក់កាលពីខែវិច្ឆិកាឆ្នាំ2023ដោយចំណាប់ខ្មាំងជនជាតិអ៊ីស្រាអែលក្នុងចំណោមនោះត្រូវបានដោះដូរជាមួយជនជាតិប៉ាឡេស្ទីនដែលស្ថិតក្រោមការឃុំឃាំងរបស់អ៊ីស្រាអែលប្រជាមិត្តជាទីមេត្រីអ៊ីស្រាអែលទុកពេលឲ្យហាម៉ាស់មួយសប្តាហ៍ចុះកិច្ចព្រមព្រៀងបទឈប់បាញ់បើពុំនោះទេនឹងវាលោកជុលរ៉ាហ្វាក្រុមមន្ត្រីអេស៊ីបកាលពីថ្ងៃសុក្រទី3ខែឧសភាបាននិយាយថាអ៊ីស្រាអែលបានទុកពេលមួយសប្តាហ៍ដើម្បីឲ្យក្រុមហាម៉ាស់ចុះកិច្ចព្រមព្រៀងលើបទឈប់បាញ់បើពុំដូច្នោះទេយោធាអ៊ីស្រាអែលនឹងបើកធ្វើប្រតិបត្តិការយោធានៅក្នុងទីក្រុងរ៉ាហ្វានេះបើយោងតាមការចេញផ្សាយដោយកាសែត Wall Street Journalអេស៊ីបបាននឹងកំពុងធ្វើការជាមួយអ៊ីស្រាអែលពាក់ព័ន្ធទៅនឹងការកែប្រែសំណើនៃបទឈប់បាញ់ដែលបានផ្ញើទៅកាន់ក្រុមហាម៉ាស់កាលពីចុងសប្តាហ៍មុនតាមក្រុមមន្ត្រីអេស៊ីបមេដឹកនាំនយោបាយរបស់ក្រុមហាម៉ាស់ត្រូវបានរំពឹងថានឹងពិគ្រោះយោបល់ជាមួយយោធារបស់ខ្លួនក្នុងតំបន់កាហ្សាហើយនឹងផ្ដល់ចម្លើយតបមកវិញប៉ុន្តែលោកយ៉ាយ៉ាស៊ីនវ៉ាដែលត្រូវបានគេជឿជាក់ថាកំពុងសងំលាក់ខ្លួនក្នុងរូងក្រំដីនឹងជាអ្នកសម្រេចចិត្តចុងក្រោយមិនទាន់ធ្វើការអធិប្បាយនោះទេខាងការិយាល័យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីនណាតាន់យ៉ាហូក៏មិនបានបញ្ចេញប្រតិកម្មអ្វីនោះដែរតែលោកណាតាន់យ៉ាហូកាលពីពេលថ្មីនេះបានប្តេជ្ញាថាកងទ័ពថ្មើរជើងអ៊ីស្រាអែលត្រូវតែវាយលុកចូលទីក្រុងរ៉ាហ្វាបើទោះជាមានឬមិនមានបទឈប់បាញ់ក៏ដោយគូបញ្ជាក់ថាក្រុមមន្ត្រីអេស៊ីបបានបញ្ជូនសាររបស់អ៊ីស្រាអែលទៅកាន់ក្រុមហាម៉ាស់កាលពីថ្ងៃប្រហ័សទី2ខែឧសភាព្រមពេលជាមួយគ្នានាយកស៊ើបការណ៍សម្ងាត់អាមេរិក CIA លោក William Bound បានធ្វើដំណើរទៅដល់ទីក្រុងគៀប្រទេសអេស៊ីបហើយកាលពីថ្ងៃសៅរ៍ដើម្បីជួបពិភាក្សាជាមួយក្រុមមន្ត្រីអេស៊ីបគណៈក្រុមហាម៉ាស់ក៏បានបញ្ជូនគណៈប្រតិភូរបស់ខ្លួនទៅកាន់ទីក្រុងគីផងដែរនៅថ្ងៃសៅរ៍ទី4ខែឧសភានេះដើម្បីបន្តកិច្ចចរចាប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោមានពាក្យពេចន៍លើសលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា